ដឹងតែក៏ក្រោកទៀតហើយកីឡាករគុនខ្មែរ4រូបនឹងហោះទៅប្រទេសចិននាពេលឆាប់ឆាប់ខាងមុខនេះនេះបើតាមការបញ្ជាក់ពីសំណាក់លោក MC វុទ្ធាព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official ដល់ពេលដែលយើងត្រូវប្រឡូកនៅសង្វៀនខាងក្រៅស្រុកទៀតហើយបងប្អូននៅក្នុងការបង្ហាញនៅក្បាច់គុណខ្មែររបស់យើងឲ្យពិភពលោកបានដឹងនិងបានឮថាអ្វីទៅជាគុណខ្មែរ Original ទន្ទឹមនឹងនេះអ្វីដែលយើងបានរៀបចំការពីពេលកន្លងទៅមិនថារៀបចំនៅក្នុងស្រុកឬក្រៅស្រុកនោះទេកីឡាករគុណខ្មែររបស់យើងតែងតែធ្វើបានល្អជានិច្ចដោយបងប្អូនពិតជាបានដឹងហើយថាកីឡាករបរទេសល្អកីឡាករបរទេសខ្លាំងខាងកម្ពុជារបស់យើងយកពួកគាត់មកប៉ះនឹងកីឡាករគុណខ្មែររបស់យើងហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថាកីឡាករគុណខ្មែររបស់យើងតែងតែទទួលបានភាពជោគជ័យគួរឲ្យកត់សម្គាល់ខ្លាំងមែនទែនយ៉ាងណាមិញបើយើងនិយាយពីមួយរយៈចុងក្រោយមកនេះគឺយើងឃើញថាមានជាហោហែតែម្ដងក្នុងការនាំកីឡាករគុណខ្មែររបស់យើងទៅលេងនៅសង្វៀនខាងក្រៅដូចជាសង្វៀន Iwon នៅចិនក៏ដូចជាខាងកីឡាករដែលនៅសង្វៀន Knock Out ខាងគេមកលេងខាងយើងហើយខាងយើងក៏បានទៅលេងនៅខាងគេក៏ដូចជានៅខាងបារាំងនិងអូស្ត្រាលីជាដើមហើយឥឡូវនេះស្រាប់តែលេចឮដំណឹងថ្មីមកទៀតហើយបងប្អូនដោយយើងទៅតាមការបង្ហោះពីសំណាក់លោក MC វុទ្ធាដែលជាពិធីករក៏ដូចជាអ្នករៀបចំចាប់គូនៅ Town Full HD TVគឺថារកលោកបានផុសភ្ជាប់ជាមួយនឹង caption បែបនេះថាចំលឺដំណឹងមកថាចុងខែកក្កដាថោនបញ្ជូនកីឡាករគុនខ្មែរយើងចំនួន4នាក់ទៀតទៅចិន60គីឡូក្រាម54គីឡូក្រាម65គីឡូក្រាមអញ្ចឹងបងប្អូនគិតថាក្នុងប្រភេទងុនគីឡូទាំង3នេះតើបងប្អូនយល់ថាជាកីឡាកររូបណាដែលស័ក្តិសមក្នុងការដែលទៅលេងនៅឯទឹកដីនីប្រទេសចិន